6 skin One Piece នៅក្នុង Mobile Legends ដែលមានដូចជា Martis ជាមួយនឹង Zoro Chou ជាមួយនឹង Ace Camilla ជាមួយនឹង Robin Chou ជាមួយនឹង Sanji Khufra ជាមួយនឹង Luffy Gear ទី5ហើយមួយចុងក្រោយហ្នឹងគឺជា Badang ជាមួយនឹង Luffy Gear ទី4ហើយមុននឹងចូលទៅដល់វីដេអូរបស់យើងតើគ្នាបើសិនជាចង់បានស្រោមទូរស័ព្ទស្អាតៗមានទាំង Android iOS ហ្នឹងគឺអាចទៅមើលខាង Ricky Store បានដោយសារតែស្រោមទូរស័ព្ទហ្នឹងតើគ្នាអើយគឺភ្លឺចាញ់ចាំងស្អាតមែនតើប្រើរាប់ឆ្នាំហើយគឺអត់ហើពណ៌ទេហើយដែលសំខាន់រូបដាក់បានតាមចិត្តទៀតតើគ្នាអញ្ចឹងហើយបើសិនជាមានចំណារអារម្មណ៍តើគ្នាអាច chat ចូលទៅក្នុង page គាត់បានណាយកមកផ្ដាំពី Martis ជាមួយនឹង Zoro តើគ្នាសម្រាប់ skin Zoro មួយនេះផងដែរគឺវាចេញមកគឺលយមែនតើតែគេ design ចេញមកតាមខ្ញុំមើលប្រហែលជាមកពី skin Attack of Titan តើគ្នាតែនៅពេលដែលដាក់មកជាមួយ Zoro ហ្នឹងគឺវាស៊ីគ្នាជាងដាក់ជាមួយ Saber ទៀតតើគ្នាអា skin មុនដាក់ជាមួយ Saber ហ្នឹងចេញមកឡើងបែកថ្នាំយកហ្មងណាអីដែលសំខាន់វាចេញមកទៅដូចហាយ៉ាណានៃឆ្កុយតើគ្នាតា skin នេះចេញមកហ្នឹងគឺយើងអាចទទួលស្គាល់ថាវាអាចនឹងដូច Zoro បានចឹងហើយយើងមកមើល skill effect វាទាំងអស់គ្នាតើវាចេញមកស្អាតបែបម៉េចខ្លះពេល recall ហ្នឹងក៏វាមាន animation ដែរតើគ្នាហើយខ្ញុំក៏អត់ដឹងច្បាស់ដែរថា recall ហ្នឹងគឺជា recall របស់ skin Attack of Titan ឬមួយក៏មិនមែនដោយសារតែខ្ញុំអត់បានចាប់អារម្មណ៍មើលទេតើគ្នានៅពេលដែល skin Attack of Titan វា recall ទៅចេញបែបម៉េចចុះមកមើល basic attack វាតើគ្នាកាប់មកចេញពណ៌ឡើងលយណែអេអែមរបស់គេដែរតា skin នេះទោះវាជាប្រភេទជា script មែនប៉ុន្តែគេធ្វើមកគឺលយមែនតើមើល skill ទី1ហើយនិង skill ទី2គេណែម៉ែមើល skill effect ញាក់សាច់ skin បានតែប៉ុណ្ប៉ុណ្ណឹង hack យកទៅលេងក៏បានដែរតើគ្នាមិនបាច់ទៅទិញអា skin ថ្លៃថ្លៃនៅក្នុង game ក៏បានឲ្យតែយើងចេះដាក់មកគឺវាមិនបែនទេបន្ទាប់មកយើងមកមើលជាមួយនឹង ulti វាតើគ្នាគឺយើងតេស្តលើ bot បានបានដោយសារតែ ulti វាហ្នឹងគឺចាក់ខ្យល់អត់កើតទេអញ្ចឹងឯងគឺយើងត្រូវចាក់លើ enemy ណាចេញ skill effect មកហ្នឹងកាន់តែអែមទៅទៀតហើយ skill ទី3គេនេះហានេះគឺ skill ចាក់ឲ្យអុកតើគ្នាអើយលុយមែនតើហើយតើគ្នាឲ្យបន្ទុកវាមកណាសម្រាប់ skin មួយហ្នឹងបើខ្ញុំវិញហ្នឹងគឺថាបន្ទុកពេញបើបាយដោយសារតែវាស្អាតពេកចូលមកដល់ skin ទី2ហ្នឹងគឺជា skin Chou ជាមួយនឹង Sanji គឺអាប៉ែហ្នឹងហ្នឹងគឺឈួតនឹងស្រីមែនតើនៅតែថាឃើញស្រីមិនបានទេឃើញស្រីណាស្អាតស្អាតអីដឹងតែជាមច្រមុះហើយតែសំខាន់សុភាពបរោះសាហាវអត់មានលើកដៃលើកជើងឯណាទៅទាត់ស្រីណាអត់បានទេហើយឃើញណាគេវាយស្រីអីហ្នឹងគឺដឹងតែគុំហ្មងឥឡូវយើងមកមើលជាមួយនឹង basic attack បើវាតើគ្នាទាត់ចេញមកហ្នឹងគឺវាចេញមកជារបៀបភ្លើងអញ្ចឹងណាតើគ្នាដឹងស្រាប់អីគឺ Sanji អា skill គេហ្នឹងគឺរន្ទះជើងភ្លើងនឹងឯងតើ skill ទី1ហើយនិង skill ទី2ហ្នឹងតើគ្នាគឺវាខុសពីអា skin មួយដែលខ្ញុំធ្លាប់បង្ហាញតើគ្នាអានេះគឺវាលយជាងហើយសុំអីតែដាក់អា skill ទី1ហ្នឹងតើគ្នាឲ្យសើសិតតែលុតអាឡាត់អីណាពេញហ្នឹងនេះហើយឥឡូវហ្នឹងគឺខ្ញុំមកតេស្តទៅលើ bot ម្ដងដោយសារតែវីដេអូមុនហ្នឹងគឺខ្ញុំដាក់វាយឡៃឡាតើគ្នា comment ថា Sanji គេអត់វាយស្រីទេអត់វាយស្រីទេដោយសារតែពេលហ្នឹងខ្ញុំអត់ទាន់បានមើលរឿងហ្នឹងតើគ្នាតែឥឡូវខ្ញុំដឹងហើយគឺខ្ញុំដាក់ឲ្យទាត់ស៊ីឡុងហ្មងអត់ឲ្យទាត់ឡៃឡាទៀតទេប៉ុណ្ណឹងមិនដែរតើគ្នាសម្រាប់ player Chou Sanji មុនហើយនិង Sanji មួយនេះមួយណាល្អជាងឬមួយក៏អាមុនស្អាតជាងតែបើសម្រាប់ខ្ញុំខ្ញុំគិតថានេះលយជាងតើគ្នាដោយសារតែវាមានចេញពាក្យអីញ៉ៃញ៉ៃច្រើនទេចូលមកបន្តទៀតហ្នឹងគឺជា skin Chou ជាមួយនឹង Ace ដែលត្រូវជាបងប្រុសរបស់ Luffy នឹងឯងតើគ្នាតែមិនគួររឿងហ្នឹងឲ្យ Ace ងាប់សោះនេះបងប្អូនគេឡើងស្រឡាញ់គ្នាហើយរឿងឡើងល្អមើលលេងចាញ់មកអញ្ចឹងអញ្ចឹងឥឡូវរឿងហ្នឹងគឺយើងទុកម្ដុំសិនទៅយើងមកមើល skill effect របស់វានៅក្នុង game វិញហើយភាគច្រើនខ្ញុំឃើញគេថាចង់ឲ្យដាក់ skin ហ្នឹងជាមួយនឹង Vanya ល្អជាងអ្នកគ្នាខ្ញុំក៏គិតអញ្ចឹងដែរដោយសារតែ Ace ហ្នឹងគឺ skill វាតាក់ទងជាមួយនឹងភ្លើងដល់ពេលមកដាក់មួយ Chou អញ្ចឹងទៅគឺវាអត់សូវស៊ីគ្នាទេតែខ្ញុំមកមើល skin គេដាក់មួយ Valiant ឃើញផងមានតែជាមួយ Chou អញ្ចឹងខ្ញុំយកដាក់មួយ Chou មកមើលហ្មងទៅ basic attack វានេះតើគ្នាវាស្ទែងជាមួយនឹង Sanji មិនដែរប៉ុន្តែគ្រាន់តែវាបែកផ្កាភ្លើងមានភ្លើងច្រើនជាងអញ្ចឹងណា Sanji មិញអត់សូវមានភ្លើងចេញមកច្បាស់ច្បាស់អញ្ចឹងទេតែ Ace នេះគឺចេញភ្លើងមកឆាស់ច្បាស់យកហ្មងមើលតែភ្លើងនៅកតាបដៃតើគ្នាអើយហាក់ជាស្រ័យតើគ្នាខ្ញុំដាក់មកសានេះហ្នឹងគឺចេញមកជាមួយមីសរងដោយសារតែខ្ញុំចង់ដឹងថាខ្ញុំដាក់ skin អឺណាមីហ្នឹងវាចេញអត់តែដល់ពេលចូលមកដល់ក្នុងហ្គេមវាអត់ចេញអញ្ចឹងអីគឺខ្ជិលដូរអីច្រើនដាក់អញ្ចឹងហ្មងទៅអញ្ចឹងសង្ឃឹមថាតើគ្នាអធិស្ឋានដែលខ្ញុំដាក់ IS វាយស្រីចូលអញ្ចឹងហើយយើងមកមើលកន្លែងទាត់ហ្មងទៅតើគ្នាតើវាចេញ effect អីខ្លះមកតែពេលយើងទាត់អញ្ចឹងទៅគឺវា load រូប Ace នៅខាងគៀននេះតើគ្នាឃើញអត់វា load មកតែមួយផ្លែបន្តិចនឹងឯងវាអត់លោតមកចេញបែប effect នៅជុំវិញទេចេញមកតែរូប Ace ហើយនឹងអក្សរនៅកាឡាហ្នឹងគឺចេញមកអញ្ចឹងបណ្ដោយតែយ៉ាងណាសរុបមក skill របស់វាហ្នឹងក៏ស្អាតដែរដល់គ្នា skill ទី1ទី2ទី3ហើយនឹង basic attack អីហ្នឹងចូលមកបន្តទៀតហ្នឹងគឺជា skin Robin ជាមួយនឹង Camilla ដល់គ្នាអើយខ្ញុំស្ដាយមែនតើដាក់ Nami ជាមួយនឹងមីសរងអត់ចាញ់ហើយរក skin Nami ផ្សេងផ្សេងទៀតបានទេដល់គ្នាអើយមិនដឹងតើត្រណាបានទេនេះប៉ុន្តែមិនអីទេខ្ញុំនឹងធ្វើការព្យាយាមរកដែរដល់គ្នាប្រហែលជាមានខ្ញុំរកមិនទាន់ឃើញមិនដឹងតែថាអត់មានទេដោយសារតែមានតួអង្គផ្សេងផ្សេងច្រើនហើយតួអង្គណាមីក៏ជាតួអង្គសំខាន់មួយដែរអញ្ចឹងហើយប្រហែលជាគេមានធ្វើ គ្រាន់តែខ្ញុំនឹងរកអត់ទាន់ឃើញហួច basic attack គេនេះតើគ្នាគឺខ្មាច់ឆ្វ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 ាច់គេមាន skill effect អាតិចតិចនៅខាងគៀននេះហ្នឹងអូនិយាយថាលយ skill ទី1គេនេះនៅពេលដែលចុចមកគឺចេញមុខ Robin មកហ្មងដល់គ្នាអារូបគេធ្វើដៃខ្វែងនឹងដើម្បីបលូតដៃទៅចាប់អីគេចាប់ enemy ចាប់អីផ្សេងអញ្ចឹងណាដល់គ្នាតើខ្ញុំស្មាន skin Robin នេះដាក់ skill ចេញមកបលូតដៃវិញនឹងដែរតែមានអីចេញមកហ្នឹងគឺមានចេញផ្កាហើយមានចេញពពុះទឹកអីសងសងខាងដែរអញ្ចឹងណាហើយដល់ពេលអា skill ទី3នេះតដាក់លើ enemy បានយើងមើលឃើញថាវាចេញ skill effect មកបែបម៉េចតែបើឲ្យខ្ញុំនិយាយសរុបជារួមទៅ skin Nami នេះគឺវាស្អាតតែរូបរាងហើយនឹង skill ទី3នៅពេលដែលដាក់ភ្ជាប់ទៅលើ enemy ទេតើគ្នាបាទ skill ទី2ហើយនឹង skill ទី1ហ្នឹងគឺអត់ស្អាតសោះហ្មងមក skin ទី5របស់យើងហ្នឹងគឺជា skin Luffy gear ទី5ដល់គ្នាហា skin ហ្នឹងមិនដឹងជាស្អីទេបើសិនជាយើងឈរស្ងៀមហ្នឹងគឺវាឈរសើចម្នាក់ឯងនៅមនុស្សឈួតសើចសើចហ្នឹងសើចអត់ឈប់ហ្មងអាតើគ្នាបើសិនជាយើងអត់ដើរទៅមុខគឺវាអត់ឈប់សើចហ្មងនៅឈរសុកសុកសើចឈរសុកសុកសើចយេចេះតែមានហ្មង skin គេនេះតែសំខាន់ skin ហ្នឹងគឺគេមានសំឡេងទៀតណាតើគ្នាចង់ឲ្យខ្ញុំដាក់សំឡេងឲ្យតើគ្នាស្ដាប់ហ្មងទៅ ឃើញអញ្ចឹងទៅថាខ្ញុំកាត់សលេងដាក់ទៅអត់មានកាត់ដាក់ឯណាតើគ្នាគឺវាចូលមកដល់ក្នុងហ្គេមហ្នឹងគឺវានិយាយអញ្ចឹងខ្លួនឯងកែវិការអញ្ចឹងខ្លួនឯងគេដាក់មកអញ្ចឹងស្រាប់ហ្មងអាហើយអា skill ទី1និង skill ទី2គេហ្នឹងសំលេងឡើងដូចជ័រកស៊ូបងដល់គ្នាហើយព្រោះ Luffy ហ្នឹងគឺវាដូចជ័រកស៊ូអញ្ចឹងឯងហើយដល់ពេលលឺសលេងអញ្ចឹងពេកទៅមានអារម្មណ៍ថាដូចមិនមែន Luffy ខ្លាំងសាហាវព្រៃផ្សៃទេដូចមនុស្សឈួតវិញណានេះអាឆឆហ្នឹងក៏សើចម្នាក់ឯងដល់ពេលដាក់ skill ហ្នឹងហើយក៏ចេញសំលេងមកដូចឈួតទៀតអើយដល់កហ្មងអាការរំពឹងខ្ញុំថា skin នេះចេញមកអំណាចហ្នឹងគឺខុសស្រឡះតែម្ដងដល់គ្នាចេញមកឡើងបែបក៏ប្លែកមកអានេះចរិត Luffy សិនណានេះចូលមកដល់ skin ចុងក្រោយគឺជា skin បាដាំងជាមួយនឹង Luffy gear ទី4ដល់គ្នាហើយអា skin ហ្នឹងគឺវាស៊ីគ្នាមែនតើណា gear ទី4ហ្នឹងគឺស័ក្តិសមមួយនឹងបាដាំងហ្មងដល់គ្នាវាក៏មកប៉ោងប៉ោងដូចគ្នាតែ skin នេះតើគ្នារូបរាងវាមិនសូវស្អាតមែនប៉ុន្តែ skill effect វាគឺចេញមកវាលយវាស៊ីគ្នាហ្មងណាដូចអា skill ទី2នេះអូនិយាយពីថាលយលយដល់កនេះ effect គេតើ skill ទី3អីហ្នឹងគឺវាលយដល់គ្នានេះចេញមកនឹងស័ក្តិសមជាមួយនឹង Luffy កាច់កាច់ចឹងណាដូចអាមិញទេគឺ Luffy ចេញមកគឺតួកំប្លែងយកហ្មងអា gear ទី5មិញណាមកដល់អា gear ទី4នេះគ្រាន់កាច់បន្តិចហើយតើគ្នាសរុបមក skin ទាំងអស់ហ្នឹងតើមាន skin មួយណាដែរតើគ្នាពេញចិត្តអត់បើខ្ញុំវិញគឺពេញចិត្ត Zoro ជាងគេតែម្ដង។